តាមសេចក្តីរាយការណ៍របស់សារព័ត៌មានឥណ្ឌានេះគឺបានបញ្ជាក់ថាកងនាវីឥណ្ឌាបានកំពុងចូលរួមសំយុទ្ធរយៈពេល 2 ថ្ងៃដែលគេហៅថាសំយុទ្ធត្រីភាគីស៊ីថ្មិចមកភ័យនៅសមុទ្រអាន់ដាម៉ាន់ដែលសង្ហបុរីស្ថិតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍រីឯឥណ្ឌាស្ថិតនៅក្នុងអាស៊ីភាគខាងត្បូងតាមសេចក្តីរាយការណ៍នឹងការបញ្ជាក់របស់មន្ត្រីយោធានៃប្រទេសឥណ្ឌាបានឲ្យដឹងថាសំយុទ្ធនេះគឺជាផ្នែកម
នឹងប្រទេសប្រាំទៀតនៃសមាគមអាស៊ានរួមទាំងតានតឹងរវាងចិននិងសហរដ្ឋអាមេរិកផងដែរនេះគឺនាយករដ្ឋមន្ត្រីឥណ្ឌានារិនទ្រាមូឌីបានប្រាប់ពិភពលោកថាឥណ្ឌាប្រកាន់នូវសច្ចធម៌ប៉ុន្តែឥណ្ឌាមិនឈ្លានពានប្រទេសណាមួយនោះទេហើយឥណ្ឌាក៏មិនទម្លាក់អាវុធដើម្បីសំសន្តិភាពពីប្រទេសណាមួយនោះដែរ ចំពេលដែលប្រទេសបីនេះកំពុងតែធ្វើសមយុទ្ធរួមគ្នានោះកេរីការផ្សេងៗទៀតបានឲ្យដឹងថាកងនាវាចម្បាំងរបស់ចិនក៏កំពុងចាប់ផ្ដើមធ្វើសមយុទ្ធរបស់ខ្លួនផងដែរនៅសមុទ្រចិនខាងត្បូងហើយសមយុទ្ធនេះស្ថិតនៅក្នុងស្ថានភាពស្ងប់ស្ងាត់មែនតែប្រើពីរហូតដល់ទៅថ្ងៃទី30ខែវិច្ឆិកាទើបបិទបញ្ចប់ ការដែលចិនធ្វើសមយុទ្ធដោយឯកតោភាគីពុំមានការចូលរួមពីប្រទេសណាមួយនោះគឺត្រូវបានមើលឃើញថាចិនមិនស្វែងរកដៃគូដើម្បីពង្រីកសមត្ថភាពកម្លាំងរបស់ខ្លួនដោយនឹងប្រទេសផ្សេងៗទៀតនោះទេចិនអះអាងថាកងទ័ពចិនខ្លួនគីមានសមត្ថភាពគ្រប់គ្រាន់ក្នុងការការពារដែនអធិបតេយ្យរបស់ខ្លួន ហើយប្រឆាំងដាច់ខាតរាល់ការពង្រីកឥទ្ធិពលណាមួយចូលមកក្នុងតំបន់របស់អាស៊ីអាគ្នេយ៍និងអាស៊ីតាមូនីក្នុងស្ថានភាពនេះចិនមិនត្រឹមតែធ្វើសមយុទ្ធមួយលើកនេះទេគឺបានធ្វើសមយុទ្ធនៅសមុទ្រចិនខាងត្បូងជាច្រើនលើកហើយក៏បានធ្វើសមយុទ្ធនៅតាមព្រំដែនរបស់ខ្លួននៅជាប់នឹងប្រទេសឥណ្ឌាផងដែរ កាលពីខែមុខនេះកងទ័ពចិនបានធ្វើសមយុទ្ធទ្រង់ទ្រាយធំដល់សម្បើមនៅតាមព្រំដែនរបស់ខ្លួននៅដែនដីទីបេជាប់នឹងប្រទេសឥណ្ឌាដោយការប្រើប្រាស់នៃការបាញ់កំជ្រួចវងនិងការបាញ់កំជ្រួចវងប្រនបត្តិការឆ្ងាយទៀតផងវាជាសមយុទ្ធដែលចិនអះអាងថាធ្វើឡើងដើម្បីពង្រឹងសមត្ថភាពកងទ័ពរបស់ខ្លួនប៉ុន្តែត្រូវបានមើលឃើញថាគ្មានអ្វីក្រៅពីចិនគម្រាមឥណ្ឌានោះទេ នៅខណៈដែលឥណ្ឌាកំពុងតែបើកធ្វើសមយុទ្ធរយៈពេល2ខែនេះឥណ្ឌាខ្លួនគេនេះកាលពីក្នុងសប្តាហ៍នេះក៏បានបញ្ជូនកងនាវារបស់ខ្លួនទៅធ្វើសមយុទ្ធនៅសមុទ្រអារ៉ាប់ជាមួយនឹងប្រទេស3ទៀតគឺប្រទេសអូស្ត្រាលីអាមេរិកនិងប្រទេសជប៉ុនការធ្វើសមយុទ្ធដែលមានប្រទេសឥណ្ឌាចូលរួមផងដែរនៅសមុទ្រអារ៉ាប់នោះក៏ត្រូវបានមើលឃើញថាជាផ្នែកមួយនៃការពង្រឹងសក្តានុពល កងទ័ពរបស់ប្រទេសតាមូននេះក្នុងការទប់ទល់ឥទ្ធិពលរបស់ប្រទេសចិនព្រោះតែប្រទេសតាមូននេះដឹងថាចិនកំពុងតែវាទីកាន់កាប់តំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកមិនថាឡៅសមុទ្រចិនខាងត្បូងនោះទេសូម្បីតែនៅសមុទ្រចិនខាងកើតក៏ចិនកំពុងតែទាមទារយកមកវិញផងដែរនៅដែនកោះរបស់ខ្លួនដែលបានបាត់បង់ដោយសារសង្គ្រាមលោកលើកទី 2 ចិនបានប្រកាសថាប្រជុំកោះដ៏ធំមួយរបស់ខ្លួនគឺកោះដែយូជាភាសាចិននេះបានបាត់របូតទៅប្រទេសជប៉ុនកាលពីក្នុងសង្គ្រាមលោកលើកទី 2ហើយឥឡូវនេះជប៉ុនបានដូរឈ្មោះកោះនោះទៅជាកោះសែនកាគូហើយប្រកាសថាវាជាដែនកោះរបស់ជប៉ុនដាច់ខាតប្រទេសចិននិងជប៉ុនតានតឹងចំនួនដែនកោះជាមួយគ្នានេះគឺ2ទសវត្សរ៍មកហើយដែរ ជារឿយៗប្រទេសទាំងពីរនេះតែងតែប្រឈមមុខដាក់គ្នាដោយនាវាចម្បាំងនិងនាវាល្បាតទៀតផងចិនបានបញ្ជូននាវាល្បាតនិងទូកនេសាទរាប់សិបគ្រឿងម្ដងៗចូលទៅកាន់តំបន់នោះប៉ុន្តែពុំដែលទៅដល់ប្រជុំកោះសែនកាគូរបស់ប្រទេសជប៉ុននោះទេ ក្នុងស្ថានភាពដែលតំបន់អាស៊ីទាំងមូលកំពុងរត់ប្រណាំងសពាវុធដ៏សម្បើមនេះគឺកាលពីសប្តាហ៍មុនសហរដ្ឋអាមេរិកបានបាញ់សាឡបងនៅកំជ្រួចគឺបាញ់ស្ទាក់កំជ្រួចអន្តរទ្វីបដោយជោគជ័យដែលជាការបង្ហាញប្រាប់ថាប្រសិនបើស្ថានភាពសង្គ្រាមធ្លាក់មកដល់រវាងចិននិងអាមេរិកនៅទីកន្លែងណាក៏ដោយនៃពិភពលោក គឺសហរដ្ឋអាមេរិកអាចនឹងប្រើប្រាស់កំជ្រួចកំទេចកំជ្រួចរបស់សត្រូវបានទៀតផងការដែលសហរដ្ឋអាមេរិកបានបាញ់សាឡបងកំជ្រួចទប់ស្កាត់កំជ្រួចអន្តរទ្វីបបានដោយជោគជ័យនេះក៏សហរដ្ឋអាមេរិកធ្លាប់រងការព្រមានពីមេរងនាំកូរ៉េខាងជើងគឹមជឹងអ៊ុនដែលតែងតែព្រមានថានឹងបាញ់កំជ្រួចអន្តរទ្វីបឲ្យធ្លាក់ដល់ទឹកដីអាមេរិកគឺជាពិសេសនៅរដ្ឋហាវ៉ៃរបស់អាមេរិក ហើយធ្វើឲ្យអាមេរិកគិតថាគឺជារឿងមួយពិសេសណាស់ដែលត្រូវរៀបចំខ្លួនដើម្បីការពារដែនអធិបតេយ្យរបស់ខ្លួនបែបនេះក្តីមហាអំណាចមួយនេះបានបញ្ជូននាវាចម្បាំងនាវាផ្ទុកយន្តហោះរបស់ខ្លួនជាច្រើននាវាមកហើយនៅពេលនេះនៅសមុទ្រនៅតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកជាពិសេសនៅសមុទ្រខាងត្បូងសមុទ្រឥណ្ឌាសមុទ្រចិនខាងកើតនិងនៅសមុទ្រអារ៉ាប់រួមដែលបានធ្វើសមយុទ្ធ 4 ប្រទេសក្នុងសប្តាហ៍នេះ
Nông sản thân phiếp đó tàn tăng đi, miền ca bởi miền thả xã rốt ảm rích có cùng phong, phong bởi giặt phong đài bị ca lúc lùi bị xâm nạc con tọc chân cho tất căn cặp có tài văn. Đại chấn, tài anh tài prap chi môn thả, luôn trở tới cho căn cặp do có tài văn ở ban, nực nông cả lạ thì xã nà mối để ai thua tự bản. Hỏi ca lúc lùi bỏ chân đi, tự ban xã rốt ảm rích bởi miền thả, biết nâng bỏ co ở miền vĩ nế sạc căm, giang rừng kia nơi đồng bọn. Asia-Pacific mùi ni. Chia thăm mây lòng tiết ni, số bấy tay ấn đi của bán bờ miên chân mình ao cho lúc lùi đàn cọc tài văn phòng đài. Nóng đi này hỏi đài ấn đi, mưa tử chạy tài xoay rốc đài cu xong bọn mất rồi bọc luôn không cả bừng rừng. Còn tuộc đàm bấy thưa ở miên tôi là dạp hiếp chi mùi nâng bờ tích chân. Bài đi cỡ đói kì trái cực thả Australia nâng chấp vấn thăm mây đi. Bản chiến đo ca bằng ca sân thị xin nhà rung khí nê tự hào này sân thị xin nhà dù thiê khăn nông ca thua ảnh ra cung và sân bảo bà tế nà mùi thay lạc khăn nông sự kìm cư bà tế nụ trời tài chui ảnh ra cung bà tế đại cầm bông thay lạc khăn nông sự kìm nụ đòi ca bằng chun con tọp chui ảnh ra cung khăn nông này đi đại nạ dân kết ca mơ kinh thả đồng bọn Asia Pacific tăng mô đi bản cầm bông thất nực khăn nông là bay dân kìm đo cổ thân nạc bông phật. ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះៗព្រមទាំងប្រវត្តិសាស្ត្រសកល សូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info